មាសបានឡើងនៃជុំវិញ$3,650ក្នុងមួយអោនកាលពីថ្ងៃប្រហ័សដែលមានការខាតបង់ពីវគ្គមុនចំពេលមានការកើនឡើងនៃប្រាក់ដុល្លារអាមេរិកបន្ទាប់ពីការសម្រេចចិត្តគោលនយោបាយរបស់ Federal Reserve ធនាគារកណ្ដាលបានកាត់បន្ថយអត្រាការប្រាក់ចំនួន 0.25% ដោយដែលបានរំពឹងទុកហើយជាសញ្ញាថាការចំណាយលើការខ្ចីប្រាក់អាចបន្តធ្លាក់ចុះបន្តិចម្ដងរហូតដល់នៅសល់នៃឆ្នាំនេះទោះជាយ៉ាងណាក៏ដោយប្រធាន Jerome Powell បានបញ្ចេញសម្លេងប្រុងប្រយ័ត្នលើការបន្ធូរបន្ថយបន្ថែមទៀតដោយពណ៌នាអំពីការផ្លាស់ប្ដូរនីតិជាវិធានការគ្រប់គ្រងហានិភ័យក្នុងការឆ្លើយតបទៅនឹងការបន្ទន់ទីផ្សារការងារលោកបានបន្ថែមថាធនាគារកណ្ដាលនឹងចាត់វិធានការជួបគ្នាដោយកិច្ចប្រជុំដើម្បីវាតម្លៃផ្លូវអនាគតនៃអត្រាការប្រាក់មីកបានកើនឡើង 39% រហូតមកដល់ពេលនេះដែលត្រូវបានគាំទ្រដោយ Fed បន្ធូរបន្ថយការរំពឹងទុកភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយដែលកំពុងបន្តនិងតម្រូវការធនាគារកណ្ដាលដ៏រឹងមាំនៅកន្លែងផ្សេងទៀតការផ្គត់ផ្គង់គ្រឿងអលង្ការនិងកាមាសដែលប្រើរួចក្នុងប្រទេសឥណ្ឌានៅមានកម្រិតដល់ឡាយដោយសារអ្នកវិនិយោគរក្សាតម្លៃមាសដោយរំពឹងថានឹងឡើងថ្លៃបន្ថែមទៀតបើទោះបីជាមានកំណត់ត្រាខ្ពស់ប្រចាំសប្តាហ៍ក៏ដោយ